បាទអរគុណបាទយើងបន្តទៅកាន់រឿងមួយទៀតនិយាយអំពីបាទសម្ភារៈម៉ាកយីហោល្បីល្បីបាននឹងកំពុងតែមាននៅក្នុងបាទប្រជាជនជាតិកម្ពុជាជាពិសេសគឺនៅក្នុងទីក្រុងភ្នំពេញតែម្ដងបាទបាទនិយាយឃើញថាទាំងអស់នោះគឺមានការចូលរួមពីតារាល្បីល្បីដែលចូលរួមនៅក្នុងការបង្ហាញម៉ូដសម្លៀកបំពាក់ក៏ដូចជាស្បែកជើងគ្រឿងលម្អម៉ាកភេត្រូលោកសុភ័ស្សបាទបាទហើយនោះស្បែកជើងនិងគ្រឿងលម្អរបស់ភេត្រូគឺបានបង្ហាញពីភាពទាន់សម័យនិងភាពស្អាតស្អាតដែលសមស្របទៅនឹងរដូវកាលនីមួយៗនិងមាននីតិការចុងក្រោយនៅក្នុងវិស័យ Fashion របស់បរិះនារីចំនួនថ្មីត្រូវបានដាក់បង្ហាញទៅដល់អតិថិជនដែលនិយមគាំទ្រផលិតផលដែលម៉ាកភេត្រូនៅឯមជ្ឈមណ្ឌលកោះពេជ្រនាពេលថ្មីៗកន្លងទៅនឹងបាទគឺថា Fashion Show សម្រាប់បរិះផ្ដល់ជូនអ្នកប្រើប្រាស់ទាំងអស់នៅផលិតផលដែលមានភាពទាន់សម័យនិងបង្ហាញពីភាពជឿជាក់ដូចជាស្បែកជើងកាបូបខ្សែក្រវ៉ាត់កាបូបលុយនិងផលិតផលផ្សេងៗទៀតចំណែកឯ collection សម្រាប់នារីដែលមានស្បែកជើងកាបូបនិងគ្រឿងលម្អជាច្រើនម៉ូដសម្រាប់នារីដែលមានភាពជឿជាក់និងទាន់សម័យផងដែរបាទហើយសូមជម្រាបថាមកដល់បច្ចុប្បន្ននេះ Petro គឺបានបើកសាខាជាច្រើនគឺមានចំនួនរហូតដល់53ហាងហើយគឺមាននៅក្នុងប្រទេសកម្ពុជាឥណ្ឌូនេស៊ីគុយវ៉េតឡាវម៉ាឡេស៊ីម៉ារ៉ុកមីយ៉ាន់ម៉ាអូកូនិងប្រទេសផ្សេងៗទៀតបាទ